ចិត្តមានហើយផមនឹងអ៊ូស្មានចេញពីសត្វដាយណូស័របានជួយឲ្យភពផែនដីកក់ក្តៅកាលពី200លានឆ្នាំមុនការសិក្សាថ្មីបានដឹងថាផមនឹងការផ្ទុះរបបពពួកដាយណូស័រប្រហែលជាបានជួយគ្រប់គ្រងសីតុណ្ហភាពរបស់ភពផែនដីឲ្យមានភាពកក់ក្តៅកាលពី200លានឆ្នាំមុននេះបើតាមការដកស្រង់ព័ត៌មានផ្សាយដោយគេហទំព័រ Yahoo ចេញផ្សាយនៅថ្ងៃប្រហស្ទី17ខែមករាឆ្នាំ2017 ការសិក្សាស្រាវជ្រាវដែលត្រូវបានចុះផ្សាយនៅក្នុងទស្សនាវដ្តីសេរែនប៊ីអូឡូជីបានឲ្យដឹងថាដាយណូស័របានចូលរួមយ៉ាងសំខាន់នៅក្នុងការការពារសត្វព្រៃអាកាសរបស់ភពផែនដីដែលយោងទៅតាមការប៉ាន់ស្មានបានបញ្ជាក់ថាមានអ៊ូស្មានមេតានជាង570លានតោនដែលចេញពីសត្វដាយណូស័រនៅក្នុងបរិយាកាស ក្រុមអ្នកស្រាវជ្រាវបាននិយាយថាអ៊ូស្មានរបស់ដាយណូស័រគឺជាកត្តាតែមួយគត់ដែលអាចជួយឲ្យផែនដីមានសីតុណ្ហភាពកក់ក្តៅល្មមពីព្រោះនៅក្នុងសម័យកាលនោះពិភពលោកទាំងមូលមានសីតុណ្ហភាពកក់ក្តៅខ្លាំងហើយអ៊ូស្មានទាំងនោះវាបានបំលែងខ្លួននៅពេលប៉ះជាមួយនឹងអ៊ូស្មានពុលក្តៅនៅលើភពផែនដីដែលជាហេតុបង្កឲ្យមានសីតុណ្ហភាពអាកាសធាតុចុះមកក្តៅល្មម